โอเคថ្ងៃនឹងថ្ងៃទី26អបអានឡាយប្រួយមកមួយវត្តអញ្ចឹងអធិស្ស្រ័យតែនឹងថតតាផសជីវភាពអូខេជួអូនមួយមួយញ៉ែនៅបានឡាយទេមកមើលអូនមកគុំណាគេណាអូស្ស្រ័យបាទញ៉ាត់អូខេអាយាម៉ោង10ហើយម៉ោង1អត់បានឡាយទេម៉ោង3ក៏អត់បានឡាយដែរចាំស្អែកចាំជួបគ្នាស្អែកថ្ងៃទី27ថ្ងៃ9មកតែខ្ញុំមកហៅពីធម្មតាអើយមកចាំដែរអាចាំចាប់ចាប់ណយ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 ចាប់ចាប់ហើយឈើហើយឈើហើយឈើអូខេបាយបាយមួយបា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 យមួយបាយបាយលឹងអេកពីងជាឆ្កែបាយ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 ចាំជួបគ្នាថ្ងៃទី27បាយបាយជួបគ្នាថ្ងៃទី100ខ្ញុំគ្នា